បាទអញ្ចឹងពីព្រោះបងប្អូនអរគ្នាសូមស្វាគមន៍មកកាន់ឆាណែលរបស់ខ្ញុំសាជាថ្មីហ្នឹងថ្ងៃនេះខ្ញុំមានរបៀបដូរលុយរបស់ក្រុមហ៊ុន ក្រន្តែមានចូលមកកាន់កន្លែងខលចេញខលចូលហ្នឹងបងប្អូនអរគ្នាយើងធ្វើការបដូរទឹកប្រាក់ក៏ប៉ុន្តែមុននឹងបងប្អូនចុចបដូរបងប្អូនត្រូវបញ្ចូលកាតមួយដុល្លារសិនណាបងប្អូនអរគ្នាហ្នឹងហើយអញ្ចឹងបងប្អូនត្រូវតែមានកាតនៅក្នុងស៊ីមរបស់បងប្អូនហ្នឹងគឺមួយដុល្លារទើបយើងអាចភ្ជាប់បានណាបងប្អូនអរគ្នាហ្នឹងហើយហើយសម្រាប់ការភ្ជាប់គឺយើងគ្រាន់តែចុចផ្កាយ 15 0 7 ให้ផ្កាយលេខ 1ត្រង់ជ្រូកបញ្ជូនបងប្អូនអរគ្នាណានឹងហ្នឹងហើយសម្រាប់កម្រងល្អស្មាតល្អស្តង់ដានេះបងប្អូនអរគ្នាគឺគេបន្ថែមឲ្យបងប្អូនអរគ្នា 5G 5G លេខគឺ 5G ហ្នឹងគឺ 2 ដងណាបងប្អូនអរគ្នាអញ្ចឹងគឺស្មើនឹង 10G ហើយ ហើយនឹងមានគម្រោង560និង560នាទីទៀតបងប្អូនអរគ្នាណាហ្នឹងហើយសម្រាប់គម្រោងនេះគឺចំណេញមែនទេបងប្អូនអរគ្នាណាគឺខ្ញុំបានភ្ជាប់ប្រើមួយរយៈឃើញថាវាចំណេញបងប្អូនអរគ្នាយើងអាចប្រើបានយូរហើយមិនសូវការទឹកប្រាក់អីចឹងទៅបងប្អូនអរគ្នាណាគឺគម្រោងល្អស្មាតល្អស្តង់ដានេះគឺបងប្អូន សម្រាប់សិស្សានុសិស្សអីគឺគាត់ប្រើសម្រាប់រៀនតាមអនឡាញរៀនតាមអីគឺត្រូវឯងបងប្អូនអរគ្នាគឺអត់សូវកាត់ទឹកប្រាក់ហើយយើងអាចលេងបានមួយសប្តាហ៍ពេញតែម្ដងបងប្អូនអរគ្នាណាហ្នឹងហើយហើយមានព្រីតាមរយៈសារតាមរយៈការខលចេញខលចូលរហូតដល់ត្រូវ 500 សារ 500 នាទី นั่นไงให้สําหรับกําโรงนี้คือเติบได้เจ๋งเด้บ่าวๆน้องគ្នាអញ្ចឹងបើសិនជាបងប្អូនមានចំណាប់អារម្មណ៍បងប្អូនអាចភ្ជាប់ទៅនិងអាចប្រើបានហើយបើសិនជាបងប្អូនចូលចិត្តវីដេអូនេះបងប្អូនអាចជួយចុច like ចុច subscribe ដាក់សញ្ញារូបកណ្ដឹងឲ្យមេអ្នកមួយផងបងប្អូនអរគ្នាណាហ្នឹងហើយបើសិនជាបងប្អូនមានចម្ងល់អីណាបងប្អូនអាច comment នៅខាងក្រោមវីដេអូរបស់ខ្ញុំមកខ្ញុំនឹង ឆ្លើយតបទៅកាន់បងប្អូនឲ្យបានគ្រប់គ្រប់គ្នាតែម្ដងបងប្អូនអរគុណច្រើនសម្រាប់ការតាមដានវីដេអូនេះ